ស្ថាប័នធនាគារនិងហិរញ្ញវត្ថុចំនួន90ជួបជុំគ្នាប្រមូលមតិកែលម្អសម្ដៅជំរុញការផ្សព្វផ្សាយកម្មវិធីវិធ័យហិរញ្ញវត្ថុនៅព្រឹកថ្ងៃទី26ខែកក្កដាឆ្នាំ2024នេះស្ថាប័នធនាគារនិងហិរញ្ញវត្ថុសរុបប្រមាណ90ស្ថាប័នព្រមទាំងក្រុមហ៊ុន Apsara Media Service AMS បានជួបប្រជុំគ្នាដើម្បីពង្រឹងកិច្ចសហប្រតិបត្តិការលើការផ្សព្វផ្សាយកម្មវិធីវិធ័យហិរញ្ញវត្ថុរដូវកាលទី2ប្រកបដោយប្រសិទ្ធភាពនិងទៅដល់ប្រជាជនគោលដៅតាមរយៈកម្មវិធីនេះក្រុមហ៊ុន Apsara Media Service AMS បានប្រមូលនៅមតិកែលម្អពីបណ្ដាធនាគារនិងគ្រឹះស្ថានមីក្រូហិរញ្ញវត្ថុសម្រាប់ការបង្កើតមាតិកាថ្មីៗបន្ថែមទៀតនៅក្នុងកម្មវិធីវិធ័យហិរញ្ញវត្ថុម្យ៉ាងទៀតក៏ដើម្បីសម្រួលផ្នែកបច្ចេកទេសទៅដល់ស្ថាប័នពាក់ព័ន្ធនានាក្នុងការចូលរួមផ្សព្វផ្សាយមាតិកាជាច្រើនផ្សេងទៀតពីកម្មវិធីវិធ័យហិរញ្ញវត្ថុរដូវកាលទី2នៅក្នុងឱកាសជួបជុំគ្នានេះលោកកាំងតុងងីប្រធាននាយកដ្ឋានទំនាក់ទំនងសាធារណៈនៃសមាគមមីក្រូហិរញ្ញវត្ថុកម្ពុជាបានឲ្យដឹងថាកម្មវិធីនេះជាផ្នែកមួយនៃការជំរុញកិច្ចផ្សព្វផ្សាយចំណេះដឹងផ្នែកហិរញ្ញវត្ថុទៅដល់ប្រជាជនកម្ពុជាឲ្យបានកាន់តែទូលំទូលាយបន្ថែមពីលើអ្វីដែលសមាគមបាននិងកំពុងធ្វើនាពេលបច្ចុប្បន្នលោកបានបន្តថាការលើកកម្ពស់ចំណេះដឹងហិរញ្ញវត្ថុនេះមិនមែនជារឿងដែលយើងអាចធ្វើក្នុងរយៈពេល4ទៅ5ចប់នោះទេប៉ុន្តែត្រូវធ្វើជាប្រចាំធ្វើដោយមានយុទ្ធសាស្ត្រហើយពេលខ្លះកិច្ចការពង្រឹងចំណេះដឹងហិរញ្ញវត្ថុនេះវាអាចលើសពីមួយចំនួនកាលណាប្រជាពលរដ្ឋមានចំណេះដឹងលើផ្នែកហិរញ្ញវត្ថុនេះកាន់តែប្រសើរឡើងវាក៏អាចធ្វើឲ្យការប្រកបអាជីវកម្មរបស់ស្ថាប័នធនាគារឬមីក្រូហិរញ្ញវត្ថុកាន់តែប្រសើរឡើងផងដែរលោកហេងសវណ្ណដែលជាប្រធាននាយកដ្ឋានព័ត៌មាននៃក្រុមហ៊ុន Apsara Media Service AMS ក៏បានលើកឡើងផងដែរអំពីដំណើរការរបស់ក្រុមហ៊ុនក្នុងការចូលរួមផ្សព្វផ្សាយនិងបញ្ជ្រាបចំណេះដឹងផ្នែកហិរញ្ញវត្ថុទៅដល់ប្រជាពលរដ្ឋគោលដៅលោកបានបន្តថាក្នុងនាមជាអ្នកផលិតកម្មវិធីវិធ័យហិរញ្ញវត្ថុយើងព្យាយាមធ្វើយ៉ាងណាសម្រិតសម្រាំងទៅលើគុណភាពមាតិកាព្រមទាំងធានាថាមាតិកាទាំងនោះបានទៅដល់ក្រុមមនុស្សគោលដៅដែលយើងបានកំណត់នៅក្នុងរដូវកាលនីមួយៗដែលនៅក្នុងរដូវកាលថ្មីនេះកម្មវិធីបានកែប្រែនៅទម្រង់នៃកិច្ចពិភាក្សាមួយចំនួនដោយព្យាយាមរក្សានូវភាពសាមញ្ញជាពិសេសប្រើប្រាស់ពាក្យដែលងាយស្រួលយល់នេះបើតាមការបញ្ជាក់បន្ថែមរបស់លោកហេងសវណ្ណក៏បញ្ជាក់ថាកម្មវិធីវិធ័យហិរញ្ញវត្ថុគឺជាកម្មវិធីដែលទទួលបានការគាំទ្រពីសំណាក់សមាគមមីក្រូហិរញ្ញវត្ថុនៅកម្ពុជា CMA សមាគមធនាគារនៅកម្ពុជា ABC ជាពិសេសគឺធនាគារជាតិនៅកម្ពុជា NBC នៅក្នុងការបង្កើតជាវេទិកាពិភាក្សាដើម្បីបង្កើនចំណេះដឹងផ្នែកហិរញ្ញវត្ថុទៅកាន់ប្រជាពលរដ្ឋកម្ពុជា